ខ្ញុំបាទពៅមេត្តាសូមជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានពេលថ្ងៃត្រង់របស់ VOD ជាទីមេត្រីមេតិការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃអង្គារទី24ខែមករាឆ្នាំ2017នេះរួមមានប្រជាពលរដ្ឋរអ៊ូរតំពីតម្លៃសាំងឡើងថ្លៃឡើងវិញ បណ្ដឹងសុំលុបឈ្មោះអ្នកដែលគេចោទថាជាជនជាតិវៀតណាមក្នុងបញ្ជីឈ្មោះបោះឆ្នោតត្រូវកោជបោច្រានចោលរួមជាមួយព័ត៌មានមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកស្ដាប់ជាបន្តបន្ទាប់ លំដាប់តទៅនេះខ្ញុំបាទពឹងវិតាសូមជូនព័ត៌មានពិស្ដា ប្រជាពលរដ្ឋមួយចំនួននៅរាជធានីភ្នំពេញបានត្អូញត្អែរពីតម្លើងថ្លៃប្រេងឥន្ធនៈនៅកម្ពុជាដោយថាតម្លៃនេះឡើងលើសពីមុនប្រហែល500រៀលក្នុងមួយលីត្របើធៀបទៅនឹងឆ្នាំ2015នៅតាមស្ថានីយ៍ប្រេងឥន្ធនៈមួយចំនួននៅក្នុងរាជធានីភ្នំពេញតម្លៃប្រេងឥន្ធនៈគឺក្នុងមួយលីត្រឡើងដល់ជិត4000រៀលដោយតម្លៃនេះឡើងលើសពី តម្លៃដើមប្រហែល600រៀលបើប្រៀបធៀបនឹងឆ្នាំ2015ដែលតម្លៃប្រហែល3000រយទៅ3300រៀលក្នុងមួយលីត្រតែប៉ុណ្ណោះយោងតាមតម្លៃប្រេងសាំងនៅតាមស្ថានីយ៍ប្រេងឥន្ធនៈមួយចំនួនក្នុងរាជធានីភ្នំពេញនៅពេលបច្ចុប្បន្នគឺតម្លៃប្រេងសាំងធម្មតាតម្លៃ3750រៀលក្នុងមួយលីត្រប្រេងសាំងស៊ុបពែ3650ក្នុងមួយលីត្រ នឹងព្រេងមសូតតម្លៃ3400ក្នុងមួយលីត្របានលោកអ្នកនាងស្ដាប់ជាទីមេត្រីតកតងទៅនឹងការបោះឆ្នោតគឺបញ្ជីឈ្មោះបោះឆ្នោតចាស់ដែលគេអះអាងថាមានឈ្មោះស្ទួនខ្លះទៀតសង្ស័យថាមានឈ្មោះវៀតណាមបន្លំចុះឈ្មោះបោះឆ្នោតដើម្បីបោះឆ្នោតជំនួសខ្មែរនោះត្រូវបានរដ្ឋាភិបាលប្រកាសលុបចោលហើយប្រកាសឲ្យកូជូបោចុះធ្វើបញ្ជីឈ្មោះបោះឆ្នោតឡើងវិញ មួយរយៈកាលចុងក្រោយនេះកូជូបោបានដោះស្រាយបណ្ដឹងរបស់គណៈបណិយោបាយដែលប្តឹងជំទាស់ពីភាពមិនប្រក្រតីនៃការចុះបញ្ជីឈ្មោះបោះឆ្នោតថ្មីនេះមុនការប្រកាសសុពលភាពបញ្ជីឈ្មោះបោះឆ្នោតនៅខែកុម្ភៈខាងមុខប៉ុន្តែបណ្ដឹងភាគច្រើនដែលសូមឲ្យលុបឈ្មោះជនជាតិវៀតណាមចេញពីបញ្ជីឈ្មោះបោះឆ្នោតនោះត្រូវបានកូជូបោច្រានចោលលោកញឹមសុខនរាយការណ៍បន្ត គោជបោប្រកាសថាទុកអ្នកដែលគេសង្ស័យថាជាជនជាតិវៀតណាមស្ទើរតែទាំងអស់នៅក្នុងបញ្ជីបោះឆ្នោតដំបូងដដែលគណៈដែលគណៈបកប្រឆាំងប្តឹងចោទថាអ្នកទាំងនោះជាជនជាតិវៀតណាមប្រើប្រាស់ឯកសារមិនស្របច្បាប់ដើម្បីបានបោះឆ្នោតជ្រើសរើសមេដឹកនាំចំនួនខ្មែរមន្ត្រីគណៈបកសង្គ្រោះជាតិអះអាងថាគិតត្រឹមថ្ងៃទី20ខែមករាពួកគេបានប្តឹងជំទាស់ទៅគោជបោឲ្យលុបឈ្មោះជនជាតិវៀតណាមប្រមាណជាង2000នាក់ចេញពីបញ្ជីប
ជាតិខ្មែរត្រឹមត្រូវក៏ប៉ុន្តែសម្រាប់អ្នកនាំពាក្យកោជបោលោកហងវុធីវិញឲ្យវីរីដឹងនៅថ្ងៃនេះថាការដោះស្រាយបណ្ដឹងមានរយៈពេល 8 ថ្ងៃមកនេះកោជបោបានសម្រេចរក្សាទុកឈ្មោះចុងចម្លើយជាងពីពាន់នាក់ក្នុងបញ្ជីបោះឆ្នោតដំបងដដែលដោយថាអ្នកទាំងនោះកាន់ការបត្តិសញ្ញាបត្រគម្រូថ្មីមានលក្ខណៈគ្រប់គ្រាន់ស្របតាមច្បាប់ ແລະកោជបោរិស័ទទុកក្នុងជីដដែលបាទបាទកោជបោរិស័ទនៅតាមទុកជីដដែលបាទក៏ប៉ុន្តែប្រធានយុគឋានកិច្ចការបោះឆ្នោតនិងនីតិកម្មរបស់គណៈបក្សសង្គ្រោះជាតិលោកស្រីមេងសុភារីបានច្រានចោលនៅការសម្រេចរបស់កោជបោរីដោយថាគណៈបក្សនេះនឹងដាក់ពាក្យបណ្ដឹងដោយស្នើឲ្យកោជបោពិនិត្យពិភាក្សាត្រឹមត្រូវនៃការចូលសញ្ជាតិខ្មែរពូលគឺមិនប្តឹងពីរឿងប្រើប្រាស់ ប្រភេទនៃការប្រើប្រាស់អត្តសញ្ញាណប័ណ្ណវិវាទនេះគឺវិវាទមិនមែនវិវាទអត្តសញ្ញាណប័ណ្ណរវាងពលរដ្ឋខ្មែរនិងពលរដ្ឋខ្មែរអ្នកនឹងមានឯកសារមានអត្តសញ្ញាណប័ណ្ណឬអត់ទេប៉ុន្តែវិវាទតកតងទៅនឹងលក្ខខណ្ឌសញ្ជាតិបើលក្ខខណ្ឌសញ្ជាតិដូច្នេះការផ្ដល់ឯកសារដល់ជនណាម្នាក់ត្រូវការផ្ដល់អត្តសញ្ញាណប័ណ្ណទៅដល់ជនបរទេសរូបណាត្រូវតែឆ្លងការនីតិវិធីសញ្ជាតិ
ហើយបើអត់បានឆ្លងកម្មវិធីវិធីស្ដីពីសិទ្ធិទៅឯកសារហ្នឹងក៏វាអត់ស្របតាមច្បាប់ដែរហើយបើវាអត់ស្របតាមច្បាប់ទៀតក៏មិនគួរមានតម្លៃទេយុទ្ធនងការយុទ្ធសាស្ត្រទៅហើយជាការយកមកចុះឈ្មោះឬយកមកធ្វើអីផ្សេងទៀតបានដែរបើតាមលោកស្រីមេងសុភារីគណៈបាសង្គ្រោះជាតិកំពុងត្រៀមចំឯកសារប្តឹងសារទុកទៅក្រមរក្សាធម្មនុញ្ញសមាជិកសម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតលោកយ៉ាងកំអេងលើកឡើងថាក៏ជបោ សមាជិកសម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតលោកយ៉ាងកំអេងលើកឡើងថាក៏ជបោគូតែសហការជាមួយនឹងក្រសួងមហាផ្ទៃលៀងចម្រាស់មន្ត្រីសង្ស័យពីបញ្ហាវត្តមានជនបរទេសមិនស្របច្បាប់ទៅបោះឆ្នោតជ្រើសរើសមេដឹកនាំចំនួនខ្មែរដើម្បីផ្ដល់ជំនឿដល់មហាជនទូទៅជាជាងកិច្ចយករួចខ្លួនហើយទុកបញ្ហានេះឲ្យនៅតែបន្តកើតមាននៅក្នុងសង្គមខ្មែរ เรื่องแบบสำคัญเลยยังกระทำกู้ได้ดัดแปลงบ้านฉับหักก็ไม่เมียนปัญหาเรื่องสิ่งเจียดเรื่องไอ้โจสิ่งเจียดมันโจสิ่งเจียดเนี่ยเอกสารช่วยเอกสารนั้นกู้แต่จำเรียงเรียงอ่ะก็ไม่เมียนมันตึ้งสามวันเรื่องอ่ะนั่นที่บ้านพอสำนักการบังรถตบาลขึ้นมาเนี่ยเหมือนสำคัญลังสำคัญลังยุ่งให้ต้องมาคู่แต่ปัญหานั้นเราบ้านดัดแปลงให้ก็เราบ้านไปจับได้บ้าน ដើម្បីបង្ហាញអំពីការជឿទុកចិត្តគ្នាឲ្យកាន់តែរឹងមាំទៀតបាទសម្រាប់ការបោះឆ្នោតនេះកុំឲ្យមានការចោទប្រកាន់គ្នាទៅវិញទៅមកអានឹងដែលធ្វើឲ្យមានបញ្ហាដែលជំរុញជំរះសម្រាប់ជាជាតិខ្មែរហ្នឹងបាទប្រតិទិនរបស់កោជបោនឹងបិទបញ្ចប់ការដោះស្រាយបណ្ដឹងរបស់គណៈបដិយោបាយនៅថ្ងៃទី27 សប្ដាហ៍នេះដើម្បីទុកពេលឲ្យភាគីពាក់ព័ន្ធប្តឹងទៅក្រមរក្សាធម្មនុញ្ញ ចំណែកឯក្រុមប្រឹក្សាធម្មនុញ្ញមានរយៈពេល10ថ្ងៃសម្រាប់ដោះស្រាយបណ្ដឹងសាទុកលុះដល់ថ្ងៃទី12ខែកុម្ភៈកោជបោនឹងផ្ដល់សុពលភាពបញ្ជីឈ្មោះបច្ចុប្បន្នថ្មីខ្ញុំញឹមសុខន VOD ភ្នំពេញបាទលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានពេលថ្ងៃត្រង់របស់ VOD ជាទីមេត្រីអភិបាលរងខេត្តសៀមរាបលោកកឹមចៃហៀងបានឲ្យដឹងថាយន្តហោះដឹកជញ្ជូនភ្ញៀវមួយគ្រឿងរបស់ក្រុមហ៊ុនខ្មែរឈ្មោះ Sky Angkor បានបែកកង់ចំនួន4គ្រាប់ខណៈដែលចុះចតនៅព្រលានយន្តហោះអន្តរជាតិខេត្តសៀមរាបនៅម៉ោង5:00ថ្ងៃទី24ខែមករានេះជុំវិញព័ត៌មានលម្អិតតកតងនឹងករណីនេះវាឌីនឹងមានផ្សាយក្នុងព័ត៌មានខ្លីនិងព័ត៌មានពេលល្ងាចជាបន្តទៀត បាទលោកនាយកស្ដាប់ជាទីមេត្រីសាច់ញាតិរបស់សកម្មជនការពារសិទ្ធិមនុស្សនិងមន្ត្រីរៀបចំការបោះឆ្នោតដែលកំពុងជាប់ឃុំ បានដាក់លិខិតទៅខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅវិមានសន្តិភាពនៅព្រឹកនេះដោយស្នើឲ្យទម្លាក់ចោលក្បត់ចោលប្រកាន់និងដោះលែងសកម្មជនទាំងនោះឲ្យមានសេរីភាពវិញមន្ត្រីស៊ើបអង្កេតចុងខ្ពស់នៃសមាគមការពារសិទ្ធិមនុស្សអាតហុកលោកសឹងសានករណាបានប្រាប់វិយាឌីនៅព្រឹកនេះថាប្រពន្ធនិងកូនរបស់មន្ត្រីសមាគមការពារសិទ្ធិមនុស្សអាតហុកចំនួន4រូប នឹងអគ្គលេខាធិការកោជបត្រូវបានអនុញ្ញាតឲ្យយកញត្តិដាក់នៅខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅទីស្តីការគណៈរដ្ឋមន្ត្រីនៅព្រឹកនេះបាទលោកអ្នកនាងស្ដាប់ជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចប់តែប៉ុណ្ណេះ VOD ព័ត៌មានឯករាជ្យព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកសូជីឧត្តម លោកអ្នកនាងស្ដាប់ជាទីមេត្រីសម្រាប់ព័ត៌មានអន្តរជាតិនៅថ្ងៃត្រង់នៅថ្ងៃនេះព័ត៌មានជាដំបូងនេះតាក់ទងនឹងស្ថានភាពសន្តិសុខនៅក្នុងប្រទេសម៉ាឡេស៊ី សារព័ត៌មាន Channel New Asia បានផ្សាយថាមនុស្សបួននាក់ក្នុងនោះមានជនបរទេសបីនាក់ត្រូវបានសមត្ថកិច្ចម៉ាឡេស៊ីចាប់ខ្លួនដោយសង្ស័យថាមានជាប់ពាក់ព័ន្ធនឹងបណ្ដាញរដ្ឋអ៊ីស្លាមថ្មីមួយមានមូលដ្ឋាននៅក្នុងប្រទេសហ្វីលីពីន ជនសង្ស័យទាំងនោះមានជនជាតិហ្វីលីពីនម្នាក់អាយុ31ឆ្នាំជនជាតិបងក្លាដេសពីរនាក់និងស្ត្រីជនជាតិម៉ាឡេស៊ីម្នាក់អាយុ22ឆ្នាំប៉ូលីសម៉ាឡេស៊ីបានប្រាប់ថាជនសង្ស័យទាំងបួននាក់នោះត្រូវបានសមត្ថកិច្ចចាប់ខ្លួននៅតំបន់សាបានិងទីក្រុងកូឡាឡាំពួរនៅចន្លោះថ្ងៃទី13និងទី15ខែមករានេះជនសង្ស័យទាំងនោះត្រូវបានគេសង្ស័យថាមានជាប់ពាក់ព័ន្ធនឹងក្រុមភេរវកម្មបង្កើតថ្មីមួយដែលមានផែនការយកតំបន់សាបាធ្វើជា
ឆ្លងទៅកោះមិនដាណាវស្ថិតនៅភាគខាងត្បូងប្រទេសហ្វីលីពីនបណ្ដាញភេរវកម្មថ្មីនេះត្រូវបានបង្កើតចេញពីក្រុមរដ្ឋអ៊ីស្លាមដែលដឹកនាំដោយអតីតសាស្ត្រាចារ្យសាកលវិទ្យាល័យម៉ាឡាយា
លោកម៉ាមូតអាមេតដែលក្រុមថ្មីនេះត្រូវបានច្របាច់បញ្ចូលគ្នាជាមួយក្រុមអាប៊ូសាយ៉ាបើលោកអ្នកនាងស្ដាប់ជាទីមេត្រីតេតងនឹងស្ថានភាពនយោបាយនៅតំបន់អាស៊ីអាគ្នេយ៍ទាំងមូលប្រទេសហ្វីលីពីនបានប្រាប់ទៅមហាអំណាចធំៗថាតំបន់អាស៊ីអាគ្នេយ៍មិនមែនជាអាយ៉ងសម្រាប់មហាអំណាចប្រកួតប្រជែងគ្នានោះឡើយខណៈដែលក្រុងវ៉ាស៊ីនតោននិងក្រុងពេកាំងកំពុងប្រជែងដណ្ដើមឥទ្ធិពលគ្នានៅក្នុងតំបន់នេះន
nâng sầm bô tự đau ưu sman thông mà chiếc núc, bàn phơ aoi bẩn đa bà chiếc chiếc à xì ạc nế, rư hai cắt tha à xiến, thất nơi trong cần đá nây ca bà cốt bà chênh khní, rô viên xa rốt à mà rích nâng chân. Rốt mần trây ca phía chiếc Philippines, lô đèl phín lô rèn xa ná, bàn phạp viết tạ ca xoắn dị sốc nơi sẵn hạ bò rây thá, viết đo lpêl nẹ khẳng kháy tốc aoi à xiến sầm rách tì phơi đa tò khuôn hời. สมาชิกอาเซียนบูนโปรเตสเมียนปรีเนมาเลเซียฟิลิปปินส์นั่งเวียดนามสุดท้ายอาอังเกียมจ้าเลือดแดนตึกในสมรจินขังตะบงได้กรมแนววิทยาภายในซอนสก์เมื่อเคยท้าเวียเชียจมโนจโรซาฟในกาตุจมลัวลูกในนิสดาบเจตีเมตรัยจุ่มวิ่งดำเนินวิวัฒน์ในไอซ์ฮาร์รอดอเมริกกรอยโลกโดนัลด์ทรัมป์แรงการดำเนินอันอวิ้ง ประธานาธิบดีอเมริกโลกโดนัลด์ทรัมป์ในที่นี้บานสำหรับออยอเมริกดอกลุนเจนปีสันติสัญญาได้กู้เป็นกิจกรรมดอมบอนแปซิฟิกหรือไฮกัตทาทีพีพีแต่นี้คือจีการอนุวัตตามการสัญญาระบบโลกแต่บานบริหารเกิดปรุงเปลี่ยนอิทธาจีเนี่ยสำหรับการเงี้ยนั่งรุมลบหรือพอลประโยชน์อเมริกนี้ดาวโยงตามการจบสายระบบตีเพื่อเงียบปรมิตรไอเอฟ อาเอฟบานไซบันโตท้าในขนงสัปดาห์ดับบุ้งในการการดำเนินระบบโลกลูกตรัมบานจับดาวอันวอตตามระเบียบเรียในโกลนโยบายระบบโลกตามระยะการโจหัตเลขาหรือบทบัญชีนี้ขนงจำนำมาไว้ได้ลูกตรัมบานโจหัตเลขานุมีนแตงกาดอกคลุนเจนปีเกิดโปร่งเปลี่ยนปีนิจกรรมทีพีพีผ่องได้ได้มีนบ่มน้องกำหนดฉบับปีนิจกรรมสำหรับสัตว์วอตตีมาพิมุ้ยนั่งบังเกิดจำนองจมุ้ยบรรดาปฏิสัมพันธ์อเมริกประชังนั่งกำเนินอติปุลเศรษฐกิจระบบจน ขณะโลกโจฮัตเลคาเลือกบอลหนึ่งเจียนิลูกตรัมบานแถลงท้าโลกบานจะเจ๊อัมปีเรื่องนี้จีอยู่หมกหายหายเวียชีเรื่องอ้อสำรับปรรถอเมริกจำพูดเอาไว้ได้ลูกเตี้ยแต่บันเฟอร์บาลูนินิงสดับจีตีมิตรัยเปียปอนหนึ่งสหรัฐอเมริกในได้สิตะวิมีนอเมริกบานประมีนเจนในไทยนิท้า อเมริกนังกาเปียพอลประโยชน์อันตรายเช่นในสมรจินขังตะบงหายท้าปฏิจกรรมเตยตายทเวลังดอยตีเพลย์นี้ดาวโยงตามกาจบสายระบบตีแผนเงียบปรมิ้นไอเอฟในไอซอนิสต์กาไซต์คลายประจำไงฉีเลือกตะบงระบบคล้วนลูกเซียนสไปเซอร์รอดมันตรีปรมิ้นระบบโลกโดนัลด์ทรัมป์บานกาเปียจมโฮตังรังระบบรัฐบาลทำไมสไตตีตุ่มเนี่ยตุ่มน้องจมุ้ยกรงปีกัง ลูกสไปเซอร์บานไทยมาต่อท้ากรงวาสินตันกูแต่ตุบสกัดจันมันเอาไอโกซางมูลฐานอยู่ที่ในเลือดแดนตึกมีนจุ่มลัวโปรตีนบานอาอังจีมจ๊ะเลือดแดนตึกสตือแต่แตงอ๋อในสมรจันทร์ขังตะบงขนงนุ๊กมีนแตงแดนตึกได้โปรตีนจัดค้างก็บานอาอังจีมจ๊ะผ่องได้ลูกเนี้ยไอสตับหรืออ่านปอดมีนวีโอดีลางเว้งตามระยะเกฮะตุ่มปัว www.vodhotnews.com บาลูนในเรียงสนับจิตติเมตรัยขณะเป็นในกรรมวิธีปอร์มีนเปย์ไงตรองระบบวีดีเดฟไซจูนลงในเรียงสนับในเป็นจับแต่ปัจจัยสมลงในเรียงรองจำสนับปอร์มีนคลายหนึ่งปอร์มีนเปย์เงียบระบบวีดีเจียบนต่อติดสำหรับเป็นในขยมบัตรเปย์เมตารวมจมวยลูกพี่ชายเนี่ยเป็นเจียมาซิมไซรุงแตงสหการอะไรแตงอ๋อสมออกคนหนึ่งซุ้มจุดเดียบเรีย